Solagne del showroom ថ្ងៃនេះនៅក្នុងអភិវឌ្ឍជានេះនៅក្នុងភូមិភាពភ្នំពេញទាំងមូលយើងបានស្ដាប់ព្រះបង្ទូលរបស់ព្រះយេស៊ូវដែលមានព្រះបង្ទូល3ដងនៅក្នុងគម្ពីរដំណឹងល្អដ៏ខ្លីនេះសូមឲ្យអ្នករាល់គ្នាបានប្រកបដោយសេចក្តីសុខសាន្តសូមឲ្យអ្នករាល់គ្នាបានប្រកបដោយសេចក្តីសុខសាន្តនៅម្ដងទៀតសូមអ្នករាល់គ្នាបានប្រកបដោយសេចក្តីសុខសាន្តថ្ងៃទឹកនេះខ្ញុំជឿថានេះជាព្រះបង្ទូលដែលយើងចង់ស្ដាប់ជាព្រះបង្ទូលដែលយើងចង់ឲ្យទៅអនុវត្តនៅក្នុងជីវិតរបស់យើងផ្ទាល់ដែលកំពុងភ័យខ្លាចដែលកំពុងភ្ជាប់នឹងបញ្ហាយ៉ាងច្រើនដោយសារ COVID-19 មិនមែនតែមេរោគតែប៉ុណ្ណឹងប៉ុន្តែឥទ្ធិពលនៃ COVID-19 ដែលសពថ្ងៃណែនាំឲ្យសង្គមរបស់យើងឲ្យនិយាយថាគាំងណែនាំឲ្យការរកស៊ីធ្លេះចុះណែនាំឲ្យសមត្ថភាពដើម្បីរំរស់នៅក្នុងសេចក្តីសុខធ្លាក់ចុះណែនាំឲ្យគ្រួសារនីមួយៗកំពុងបាក់បែកគ្នាដោយសារបិទផ្លូវធ្វើដំណើរដូច្នេះបាត់បង់សេចក្តីសុខសាន្តដែរនិងជាពិសេសនៅក្នុងពេលវេលាដែលយើងកំពុងត្រៀមប្រារព្ធបុណ្យប្រពៃណីដ៏សំខាន់បំផុតនៅក្នុងមួយឆ្នាំគឺបុណ្យប្រពៃណីចូលឆ្នាំពិតមែនសូមឲ្យអ្នករាល់គ្នាបានប្រកបដោយសេចក្តីសុខសាន្តពីសម័យដើមអត់មាននរណាដែលឲ្យក្រុមគ្រីស្ទូតភ្ជាប់នៅក្នុងប្រទេសប៉ុន្តែយើងអាចស្ដាប់ព្រះបង្ទូលថ្ងៃនេះពីរដងដែរពេលក្រុមសាវកជួបគ្នាគេនៅក្នុងប្រទេសខ្ទាស់ទ្វារយ៉ាងជាប់បីដូចជាប្រជាជនយើងប៉ុន្មានម៉ឺននាក់សប្តាហ៍ថ្ងៃគេនៅក្នុងប្រទេសដោយខ្ទាស់ទ្វារយ៉ាងជាប់ដោយសារអត់មានសិទ្ធិចេញពីប្រទេសមូលហេតុផ្សេងដោយសារពីដើមក្រុមគ្រីស្ទូតគេខ្លាចអំពីសាសនាយូដាចាប់គេនិងសប្តាហ៍ថ្ងៃយើងជាអ្នកខ្លាចឲ្យមេរោគ COVID-19 រីកចម្រើននៅក្នុងសង្គមរបស់យើងថែមទៀតបងប្អូនជាទីស្រឡាញ់ថ្ងៃនេះយើងបានស្ដាប់សូមឲ្យអ្នករាល់គ្នាបានប្រកបដោយសេចក្តីសុខសាន្តប៉ុន្តែព្រះយេស៊ូវថែមព្រះបង្ទូលមួយទៀតដូចព្រះបិតាបានចាក់ខ្ញុំឲ្យមកយ៉ាងណាខ្ញុំចាក់អ្នករាល់គ្នាឲ្យទៅយ៉ាងនោះដែរដូច្នេះនៅក្នុងព្រះបង្ទូលខ្លីនេះដែលជាព្រះបង្ទូលចុងក្រោយរបស់ព្រះយេស៊ូវមុនព្រះយេស៊ូវឡើងឋានបរមសុខយើងទទួលបេសកកម្មរបស់យើងទទួលទូនាទីរបស់យើងជាគ្រីស្ទបរិស័ទនឹងទូនាទីរបស់យើងមិនមែនទូនាទីតូចតាចមួយមិនមែនការទទួលខុសត្រូវតូចតាចមួយដោយសារព្រះយេស៊ូវមានព្រះបង្ទូលដូចព្រះបិតាបានចាក់ខ្ញុំឲ្យមកយ៉ាងណាខ្ញុំចាក់អ្នករាល់គ្នាឲ្យទៅយ៉ាងនោះដែរហេតុនេះហើយយើងមានព្រះយេស៊ូវផ្ទាល់ដែលជាគំរូរបស់យើងដែលជាមេរបស់យើងដើម្បីណែនាំឲ្យយើងបំពេញបេសកកម្មប៉ុន្តែមិនមែនបេសកកម្មរបស់យើងផ្ទាល់គឺបេសកកម្មរបស់ព្រះយេស៊ូវផ្ទាល់ដូច្នេះនេះជាទូនាទីរបស់យើងដ៏ធំបំផុតនៅក្នុងសង្គមបច្ចុប្បន្ននេះហើយយើងត្រូវការគិតដោយសារនេះព្រះយេស៊ូវមានព្រះបង្ទូលនឹង2000ឆ្នាំមុនប៉ុន្តែបច្ចុប្បន្ននេះនៅក្នុងពេលវេលាដ៏ពិបាកនេះយើងជាគ្រីស្ទបរិស័ទតែយើងទទួលទូនាទីអីខ្លះនៅក្នុងសង្គមតាមរបៀបព្រះបិតាដែលបានចាក់ព្រះយេស៊ូវសពថ្ងៃព្រះយេស៊ូវចាក់យើងឲ្យភ្ជាប់នៅក្នុងសង្គមដែលរងទុក្ខលំបាកដើម្បីណែនាំឲ្យសេចក្តីសុខសាន្តទៅដល់គ្រប់ទីកន្លែងយើងបានស្ដាប់នៅក្នុងអត្ថបទទី1របៀបដែលក្រុមគ្រីស្ទូតរស់នៅពីសម័យដើមក្រុមគ្រីស្ទូតមានចិត្តថ្លើមតែមួយគ្នាគ្មានម្នាក់ដែលនឹកគិតថាទ្រព្យសម្បត្តិដែលខ្លួនមានជារបស់ខ្លួនផ្ទាល់នោះឡើយតាមពិតពីសម័យដើមក្រុមគ្រីស្ទូតរួមជាមួយក្រុមគ្រីស្ទបរិស័ទរួមជាមួយសាវកជាគ្រួសារតែមួយអ្នកដែលជឿលើព្រះយេស៊ូវជាគ្រួសារតែមួយទាំងទ្រព្យសម្បត្តិទាំងសេចក្តីស្រឡាញ់ទាំងសេចក្តីសង្ឃឹមចូលគ្នាដើម្បីសម្រួលគ្រប់បញ្ហានៅក្នុងជីវិតរបស់គេផ្ទាល់ប៉ុន្តែនៅក្នុងជីវិតរបស់បងប្អូនឯទៀតដែរដូច្នេះសប្តាហ៍ថ្ងៃនៅក្នុងបរិយាកាសដ៏ពិបាកនេះដោយសារ COVID-19 នៅក្នុងបច្ចុប្បន្ននេះនឹងជាពិសេសភូមិភាគភ្នំពេញយើងដោយសារភូមិភាគភ្នំពេញយើងជាប់ជាងគេ
យើងមានរាជធានីភ្នំពេញដែលស្មើជាង2លាននាក់ដែលស្នាក់នៅសពថ្ងៃនៅក្នុងទីក្រុងភ្នំពេញគឺភូមិភាគភ្នំពេញភូមិភាគភ្នំពេញសពថ្ងៃយើងមានប្រជាជនសរុប5លាន30ម៉ឺននាក់ដែលនៅក្នុង8ខេត្ត9ខេត្តដែលខ្ញុំទទួលខុសត្រូវរួមជាមួយរាជធានីភ្នំពេញនិងរាជធានីភ្នំពេញដែលកំពុងពិបាកដល់បំផុតយើងត្រូវការមានចិត្តគំនិតតែមួយទោះបីយើងជាគ្រីស្ទបរិស័ទនៅកំពតនៅតាកៀវយើងជាគ្រីស្ទបរិស័ទនៅកំពង់ស្ពឺយើងជាគ្រីស្ទបរិស័ទនៅកកុងនៅកែបយើងដឹងថាយើងភ្ជាប់ជាមួយបងប្អូនយើងទាំងនៅក្នុងទីក្រុងភ្នំពេញដែលពិបាកបំផុតទាំងនៅក្នុងខេត្តកណ្ដាលដែលកំពុងពិបាកដែរនិងទាំងនៅក្នុងខេត្តសីហនុដែលចូលនៅក្នុងភូមិភាគភ្នំពេញយើងដែរដូច្នេះយើងធ្វើដូចម្ដេចដើម្បីឲ្យយើងទាំងអស់គ្នាដែលជាគ្រីស្ទបរិស័ទហើយយើងជាគ្រីស្ទបរិស័ទតិចដោយសារពីប៉ុន្មានថ្ងៃយើងបានរាប់នៅក្នុង5លាន30ម៉ឺននាក់ដែលជាប្រជាជនរស់នៅក្នុងភូមិភាគភ្នំពេញយើងមានគ្រីស្ទបរិស័ទយើង12350នាក់តែប៉ុណ្្នឹងដូច្នេះយើងជាគ្នាតិចមែនប៉ុន្តែយើងមានចិត្តខ្លាំងតែមួយជាមួយបងប្អូនយើងទាំងអស់យើងមិនគិតអំពីសាសនាគ្រីស្ទយើងមិនគិតអំពីសាសនាពុទ្ធយើងមិនគិតអំពីសាសនាអ៊ីស្លាមយើងដឹងថាយើងជាប្រជាជនខ្មែរដែលរស់នៅក្នុងភូមិភាគភ្នំពេញតែយើងធ្វើដូចម្ដេចដើម្បីឲ្យសេចក្តីសុខសាន្តដែលព្រះយេស៊ូវណែនាំឲ្យយើងចូលនៅក្នុងគ្រប់ទីកន្លែងឲ្យចូលបានទីមួយយើងដឹងតែអស់គ្នាយើងអនុវត្តយ៉ាងជាក់ស្ដែងការពារទាំង3និងគុំទាំង3ប៉ុន្តែយើងអនុវត្តពិតក៏មកយើងនិយាយតតែប៉ុណ្្នឹងដោយសារឥឡូវនេះយើងធ្លាប់នឹងស្វាមមាត់3គុំ3ការពារបន្តិចទៀតខ្ញុំជូនបទចម្រៀងដល់បងប្អូនទាំងអស់នៅក្នុងឱកាសចូលឆ្នាំខ្មែរដែលមានចំណងជើងញីមែនដែរប៉ុន្តែដើម្បីនឹកឃើញទាំងគុំ3ទាំងការពារ3តើយើងធ្វើអីខ្លះដើម្បីអនុវត្តយ៉ាងជាក់ស្ដែងហើយយើងស្ដាប់ទាំងរដ្ឋាភិបាលទាំងក្រសួងសុខាភិបាលទាំងអាជ្ញាធរដីនៅកន្លែងនីមួយនេះជាចំណុចមូលដ្ឋានមួយព្រះយេស៊ូវមានព្រះបន្ទូលនៅក្នុងអត្ថបទទី2ថ្ងៃនេះធម៌មេវិន័យរបស់យើងមិនតឹងរឹងមិនពិបាកទេប៉ុន្តែធម៌មេវិន័យរបស់ព្រះយេស៊ូវតែមួយម៉ាត់ស្រឡាញ់គ្នាទៅវិញទៅមកដូចខ្ញុំបានស្រឡាញ់អ្នករាល់គ្នាដូច្នេះការអនុវត្តធម៌មេវិន័យនេះគឺយើងធ្វើដូចម្ដេចដើម្បីអនុវត្តច្បាប់ដែលយើងមានសពថ្ងៃនៅក្នុងប្រទេសកម្ពុជានិងជាពិសេសសម្រាប់ភូមិភាគភ្នំពេញយើងធ្វើដូចម្ដេចដើម្បីអនុវត្តយ៉ាងជាក់ស្ដែងកុំឲ្យមានបញ្ហាណាមួយដោយយើងដែលជាគ្រីស្ទបរិស័ទនេះជាមូលដ្ឋានប៉ុន្តែនេះហើយមិនទាន់ល្មមទេយើងត្រូវការពិចារណាអំពីកន្លែងនីមួយដែលសពថ្ងៃជាពិសេសនៅក្នុងទីក្រុងភ្នំពេញបានបិទអស់ប៉ុន្មានភូមិពីថ្ងៃមុន7ភូមិពីយប់មិញអស់ប៉ុន្មានកន្លែងថែមទៀតដោយសារពី1ម៉ោងទៅ1ម៉ោងបិទថែមទៀតខ្ញុំលែងរាប់បានប៉ុន្តែខ្ញុំសូមអញ្ជើញបូជីចាបងស្រីគ្រីស្ទបរិស័ទដែលនៅក្នុងរាជធានីភ្នំពេញបើភ្នែកនឹងប្រាប់ព័ត៌មានដល់យើងកន្លែងដែលយើងមានបងប្អូនយើងមិនមែនតែគ្រីស្ទបរិស័ទប៉ុន្តែកន្លែងដែលយើងមានបងប្អូនយើងដែលយើងមានមិត្តសម្លាញ់ដែលយើងឮគេថាគេកំពុងដាច់ពេលគេអត់មានម្ហូបអាហារគេកំពុងពិបាកមែនទែនឲ្យយើងជួយទូរស័ព្ទទៅលោកឪពុកទូរស័ព្ទទៅគ្រីស្ទបរិស័ទដើម្បីឲ្យយើងរៀបចំសកម្មភាពសង្ឃាខ្លះកុំឲ្យយើងតែគិតអំពីយើងខ្ញុំធ្លាប់ផ្ញើ SMS មួយចំនួនទៅគ្រីស្ទបរិស័ទដែលខ្ញុំស្គាល់នៅភ្នំពេញមួយចំនួនថាអតីតអរគុណលោកឪពុកយើងមានសវត្ថិភាពយើងមានសវត្ថិភាពប៉ុន្តែអ្នកចាត់ការខ្ញុំតើមានសវត្ថិភាពឬអត់តើអ្នកចាត់ការខ្ញុំមានម្ហូបអាហារគ្រប់គ្រាន់ឬអត់តើអ្នកចាត់ការខ្ញុំមានថ្នាំគ្រប់គ្រាន់ឬអត់ទោះជាពេលវេលាមួយសម្រាប់ភូមិភាគភ្នំពេញនិងជាពិសេសទីក្រុងភ្នំពេញយើងជាគ្រីស្ទបរិស័ទច្រើនជាងគេនៅក្នុងទីក្រុងភ្នំពេញឲ្យយើងបើកភ្នែកខេត្តកណ្ដាលក៏ដូចគ្នាដែរក្រុងសីហនុក៏ដូចគ្នាដែរនិងប្រសិនបើលោកឪពុកខ្វះអីប្រសិនបើលោកឪពុកលឺថាពិបាកឲ្យទូរស័ព្ទប្រាប់ព័ត៌មានដល់លោកអភិបាលនៅលោកអភិបាលសហការរួមជាមួយអង្គការ Caritas រួមជាមួយអង្គការដៃគូកាតូលិកដែលយើងមានដើម្បីចូលយ៉ាងជាក់ស្ដែងនៅក្នុងការលើកទឹកចិត្តបងប្អូនដោយសារសេចក្តីសុខសាន្តមិនមែនទស្សនៈមួយ
Segedei sok san ti mui au kiam min segedei sok do sa kiam min sok piep la a do sa kiam min mo hopa ha krup kroan do sa kiam min tnam pia bal krup kroan ne krom pelveli do pi bani yung chuta ye min bompon kla tu bay men bompon bonkat como yung zdap cholom ponte ne krom en précrit yung ti bompon bonkat e o kompong pi ba menten bat bong segedei sok san o to che segedei sok san men menta e segedei sok san krusa kiom toal ponte segedei soksan no krom pum kiom no krom pum del kiom squal dan be oi bonpon a etet ai ru no nang chlong kat pelveli do pibani dan be to rokunya por lune kan mukni do sa yung son kem dai se ni tia chum lot mui del kiom chang oi bonpon yung del tia Chris Borisat del tia presa hakum yok che tudak menten nang prapo do mien pong do sa prosamba yung snim sngat mineta yung men au peu e prosamba yung men au peu yung men chaparom opinek do tei ta yung tia save robo pre Yesu rute pre Yesu ban chaparom en piqué pre Yesu ban meul nek chumngu pre Yesu ban meul se trei memai pre Yesu ban meul monu del kompong piba N'empel pre Yesu ban somdaing kluon, n'empel pre Yesu min prechun rulanguin, mun ni yei, mun min snadai nie, pre Yesu ankui, rum tok chimuike, da benyam trei, da benyam numpan, da oisa tivet roboyeung kuneng. E pel krope roboyeung, chat lo mom ha, yung aiket, on pi chui nek do taiban, on pi somrul, panyap seim ne krong tivet tiet. Da se como yung plate, chom not ni.នៅក្នុងពេលវេលានេះជារឿងបន្ទាន់មិនចាំពី3អាទិត្យទៀតនៅពេលហ៊ូពេលហើយនឹងឲ្យយើងបន្តថែរក្សាការពារសុខភាពសពថ្ងៃយើងឃើញឲ្យចុះឈ្មោះនៅតាមកន្លែងដើម្បីទទួលវ៉ាក់សាំងទៅជាយើងធ្វើតាមមូលដ្ឋានហើយតាមកន្លែងដែលយើងអាចធ្វើបានដោយសារក្រសួងនីមួយមិនអាចសម្រួលសម្រាប់បុគ្គលិកនិងសម្រាប់អ្នកធ្វើការប៉ះពាល់នឹងក្រសួងនឹងដូចជាយើងត្រូវការដល់មូលដ្ឋានដើម្បីមើលអំពីពលប្រយោជន៍ចាក់វ៉ាក់សាំងដែរដោយដឹងថាខ្ញុំចាក់វ៉ាក់សាំងប្រហែលខ្ញុំការពារខ្ញុំប៉ុន្តែខ្ញុំការពារបងប្អូនឯទៀតប៉ុន្តែនេះស៊ីសងសេរីភាពរៀងខ្លួនស៊ីសងសុខភាពរៀងខ្លួនដោយសារយើងមិនអាចចាប់ផ្ដើមមើលមនុស្សដែលថាអ្នកនោះមានវ៉ាក់សាំងដូច្នេះជាមនុស្សត្រឹមត្រូវអ្នកនោះអត់ចាក់វ៉ាក់សាំងជាមនុស្សមិនត្រឹមត្រូវនេះជារឿងនៃសេរីភាពរបស់យើងនៅក្នុងខ្លួនប៉ុន្តែដោយគិតអំពីពលប្រយោជន៍រួមយ៉ាងច្បាស់លាស់ដោយសារមានម្នាក់ដែលរញ៉ាញ់ណែនាំឲ្យសង្គមរបស់យើងឲ្យប៉ះពាល់ទាំងអស់ហើយជាអ្វីដែលកើតឡើងនៅក្នុងព្រឹត្តិការណ៍ថ្ងៃទី20កំពះដោយសារប៉ុន្មានអ្នកអត់បានគោរពច្បាប់ភ្ជាប់14ថ្ងៃណែនាំឲ្យសង្គមរបស់យើងពិបាកហើយយើងឃើញនៅកន្លែងភូមិណាឬរោងចក្រណាដែលមានម្នាក់មិនធ្វើប្រយ័ត្ននឹងកេរខ្លួនណែនាំឲ្យមនុស្សរាប់រយនាក់ឆ្លងឬរាប់ពាន់នាក់ឆ្លងដោយសារមនុស្សម្នាក់យើងដឹងហើយនៅពេលយើងចាប់ត្រីប្រសិនបើនៅក្នុងសំណាញ់នឹងមានត្រីមួយស្អុយត្រីតែអស់ស្អុយពេលយើងដាក់ស្វាយនៅក្នុងបោប្រសិនបើនៅក្នុងបោនេះមានស្វាយមួយស្អុយស្វាយតែអស់ស្អុយបាទកុំយើងភ្លេចនឹងដូច្នេះច្បាប់ដែលខ្ញុំបាននិយាយអំបញ្ញមិញរបៀបដែលយើងត្រូវការគោរពសំខាន់ណាស់ដើម្បីឲ្យសង្គមរបស់យើងអាចរកឃើញសេចក្តីសុខសាន្តយើងជាព្រះសាគុំកាតូលិកយើងជាគ្រីស្ទបរិស័ទយើងជាមួយផ្នែកនៅក្នុងការទទួលខុសត្រូវជាន់ខ្ពស់ធ្វើជាគំរូជាន់ខ្ពស់ដើម្បីឲ្យសង្គមរបស់យើងរកឃើញសេចក្តីសុខសាន្តដ៏ពេញលក្ខណៈនិងអាចឆ្លងភាពងងឹតនិងទុក្ខលំបាកនេះដើម្បីរកឃើញជីវិតដោយសារយើងជឿថាព្រះយេស៊ូវបានឈ្នះសេចក្តីស្លាប់ព្រះយេស៊ូវបានឈ្នះភាពងងឹតព្រះយេស៊ូវបានឈ្នះអំពើបាបនានាដើម្បីណែនាំឲ្យយើងមានជីវិតអស់កលជានិច្ចបងប្អូនជាទីស្រឡាញ់យើងអរព្រះគុណព្រះអង្គដែលថ្ងៃនេះ
สมได้งทวามิตาการนาระบบพระองค์โดยยังอ้อพระคุณพระองค์เดลบานในนัวมอยพระเยซูมินพระชุนรูแรงวินยังโชรุมจิมุยครมคริสตุปิดามโดยพกาตาปัตเมนqui ont tué sans comme le préong, Patmen, qui ont tout le pré Jésus-Christ del qui pré ometcha native votre boyung, Patmen, pré Jésus min pré chun roulang win, Alléluia, Alléluia.